Anita អូខេអញ្ចឹងថ្ងៃហ្នឹងវីដេអូគឺអត់មានអីខុសពីមុនទេគឺខ្ញុំមកធ្វើការ make up គឺនៅតែផ្ទះអត់មានអីធ្វើអញ្ចឹងមានតែធ្វើ make up អញ្ចឹងយើងចាប់ដើមទាំងអស់គ្នាបងគេបំផុតគឺខ្ញុំធ្វើការលាបជាមួយនឹងជាប្រភេទ cream ការពារស្បែកមុខដែលធ្វើឲ្យមុខមានសំណើមខ្ញុំប្រើមួយនេះអូខេអញ្ចឹងខ្ញុំធ្វើការលាបជាមួយនឹងម្សៅតំណប់ខ្ញុំលាបរៀងក្រាស់តិចពួកអ្នកទាំងអស់គ្នាមើលមុខខ្ញុំហើយសិតតែផ្កាយរះពេញមុខហើយកុំភ្លេចលាបនៅត្រង់កផងដើម្បីឲ្យឃើញកហើយនឹងមុខយើងវាស្មើគ្នាតែខ្ញុំប្រើម្សៅតំណប់ពីកម្ៅយើងអញ្ចឹងទៅវាអត់ឃើញពីពណ៌ផ្សេងគ្នាទេព្រោះអីពេលខ្លះម្សៅតំណប់ខ្ញុំចង់ខ្មៅជាងកខ្ញុំទៀតអូខេអ្នកទាំងអស់គ្នាឥឡូវខ្ញុំធ្វើការ contour ហើយនិង concealer ខ្ញុំប្រើមួយនេះវាមានទាំង contour វាមានទាំង concealer ជាមួយគ្នាហ្មងណាឥឡូវខ្ញុំធ្វើការលាបជាមួយនឹងម្សៅផាត់អូខេអ្នកទាំងអស់គ្នាអញ្ចឹងឥឡូវខ្ញុំធ្វើការគូនចាមហើយខ្ញុំនឹងប្រើ gel សម្រាប់គូនចាមរបស់ Anastasia មុននឹងការគូនចាមខ្ញុំយកក្រាស់វាហ្នឹងយកមកសិនចាមសិនមកឲ្យមានរបៀបរៀបរយរៀងរាល់ពេលដែលខ្ញុំគូនចាមហើយក៏ខ្ញុំតែងតែយកជាប្រភេទម្សៅ concealer យកមកជូតយកមកលាបនៅខាងក្រោមត្រេងចាមរបស់យើងដើម្បីឲ្យចាមយើងកាន់តែឃើញច្បាស់ល្អហើយបន្ទាប់មកខ្ញុំប្រើជាប្រភេទ gel សម្រាប់សិតចាមណាអូខេអ្នកទាំងអស់គ្នាដោយសារតែ contour របស់ខ្ញុំលាបមុននោះវានៅស្ទើរខ្ញុំចង់បានរាងខ្មៅជាងនឹងទៅទៀតអញ្ចឹងខ្ញុំបន្ថែមជាមួយនឹងម្សៅ contour ហើយកុំភ្លេចយកវាមក contour នៅខ្ទង់ច្រមុះម្ដងទៀតផងឥឡូវខ្ញុំចូលមកដល់ការវាយ color ផ្ទាល់ខ្ញុំចូលមកដល់ចំណុចពិសេសគឺការ highlight ហើយថ្ងៃហ្នឹងខ្ញុំប្រើជាប្រភេទ highlight ប្រភេទជាទឹកអូខេខ្ញុំបន្តវាតន្ទីទេព្រោះអានេះវាមានប្រសិទ្ធភាពខ្លាំងមែនទែនវាដិតមែនទែនកុំភ្លេចខ្ទង់ច្រមុះ អូខេអ្នកទាំង
ទាំងអស់គ្នាចំពោះផ្ទៃមុខរួចរាល់ហើយឥឡូវខ្ញុំចូលមកដល់ចំណុចពិសេសគឺភ្នែកហើយថ្ងៃនេះខ្ញុំប្រើជាមួយនឹង color ភ្នែកមួយនេះរបស់ Revolution វាមានរូបរាងស្អាតមែនតើវាមានរូបរាងជា chocolate ហើយអ្វីដែលសំខាន់គឺវាមានក្លិន chocolate ទៀតវាមានក្លិនសូកូឡាគឺឈ្ងុយមែនតើគួរឲ្យចង់ញ៉ាំអូខេពណ៌ទី1គឺខ្ញុំយកពណ៌មួយនេះឃើញពណ៌វាដិតល្អផាត់តែម្ដងគឺវាចេញពណ៌ដែលយើងចង់បានមកអូខេពណ៌បន្តមួយទៀតគឺពណ៌កាជុស្រស់តែម្ដងអូខេអ្នកទាំងអស់គ្នាអញ្ចឹងថ្ងៃនេះខ្ញុំចង់កាត់តបភ្នែកអញ្ចឹងខ្ញុំប្រើជាមួយនឹងអា concealer មុនណាពណ៌វារៀងទឹកមៀបែកឡាទីនបន្តិចណាគ្នាឥឡូវខ្ញុំយកពណ៌មួយនេះអូខេឥឡូវខ្ញុំចូលមកដល់ការគូរ eyeliner អូខេអ្នកទាំងអស់គ្នាអញ្ចឹងកុំឲ្យស៊ីពេលយូរខ្ញុំទៅបិទរោមភ្នែកនៅក្រៅកាមេរ៉ាហើយខ្ញុំនឹងត្រឡប់មកវិញនៅពេលបិទរោមភ្នែកហើយអូខេអ្នកទាំងអស់គ្នាខ្ញុំទៅកាត់បិទរោមភ្នែករួចហើយរោមភ្នែកខ្ញុំនឹងគឺថាវ៉ាវស្អាតមែនតើហើយអរគុណចំពោះអ្នកឲ្យរោមភ្នែកហ្នឹងគឺបងរ៉ានីបើសិនជាបានមើលអរគុណមែនតើអូខេឥឡូវអញ្ចឹងខ្ញុំចូលមកដល់ការលាបក្រែមហើយចំពោះភ្នែកអញ្ចឹងគឺខ្ញុំចង់លាបក្រែមយ៉ាងផ្កាឈូកដូចគ្នាឲ្យវាស៊ីគ្នាបានចូលទស្សនាវីដេអូ make up របស់ខ្ញុំហើយសង្ឃឹមអ្នកទាំងអស់គ្នាពេញចិត្តហើយកុំភ្លេចចុច like និង subscribe ម្នាក់មួយផងណាដើម្បីទទួលបានវីដេអូថ្មីៗទៀតអូខេអញ្ចឹងបាយបាយជួបគ្នានៅវីដេអូក្រោយ